ធ្វើអ្វីតែងតែខុសពីចិត្តនេះជាចរិតប៉ិនខឹងចូលចិត្តនិយាយប្រើប្រើតែខឹងខោខឹងខាតពាក្យប្រមាថដាក់ទៅមួយឆៅធ្វើឲ្យចិត្តសោកស្ដាយសុំដីខ្លួនពេលនេះបងទៅហើយព្រោះត្រានត្រាយទ្រាំអូនលែងបានជាខ្លាំងហើយក៏លៀនអូនបានដឹងអារម្មណ៍បងច្បាស់ស្រីមនុស្សមាត់រឹងចិត្តរឹងរូសចូលចេះមាននាងចង់ឆ្លៀវបងឈ្នះដំការបាត់នឹងបងចង់ណោះចង់ខត់នូនអងចង់ខត់មកគុំទៅចោលអូនតែចិត្តខ្លាំងក្នុងខ្លួនអោយហាមុនមិនបានឡើយខ្សោបខ្លួនឯងរឹងរូសបំផ្លាញក្តីសុខខ្លួនឯងហើយស្ដាយក្រោយក៏មិនអាចអោយខ្លួនឯងហើយស្ដាយក្រោយក៏មិនអាចឲ្យ